សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបទៅកំណត់ដើម្បីកុំឲ្យកុំព្យូទ័ររបស់បងប្អូនជាប់នៅផ្ទាំងកម្មវិធីផ្សេងៗបន្ទាប់ពីបងប្អូនចូលទៅ login កុំព្យូទ័រអញ្ចឹងឧទាហរណ៍ថាដូចកុំព្យូទ័រខ្ញុំនៅពេលខ្ញុំ login គឺតែងតែជាប់នៅកម្មវិធីពីរនេះបាទកម្មវិធី Microsoft Teams នេះមួយនិងកម្មវិធីBoomi នេះមួយបាទអញ្ចឹងដើម្បីកុំឲ្យជាប់មានផ្ទាំងបង្ហាញកម្មវិធីអញ្ចឹងសូមបងប្អូនចូលទៅកាន់ System Setting បាទបន្តមកទៀតសូមបងប្អូនចូលទៅកាន់ពាក្យថា Start up and shut down បាទបន្តមកទៀតសូមបងប្អូនចូលទៅកាន់ Desktop Session បាទនៅទីនេះបាទនៅកន្លែង when login សូមបងប្អូនដាក់ Start with an empty session ហើយបាទrồiហើយសូមបងប្អូនចុច apply rồiចុចខ្វែងបាទពេលនោះបងប្អូនចូលមកខ្វែងកម្មវិធីទាំងអស់នេះចេញបាទអញ្ចឹងនៅពេលដែលបងប្អូន login កុំព្យូទ័រលើក្រោយគឺលែងមានផ្ទាំងបង្ហាញនៃការជាប់កម្មវិធីទាំងអស់ហ្នឹងជូនទៅកាន់បងប្អូនទៀតហើយអូខេបងប្អូនទាំងអស់គ្នាចំពោះវីដេអូមួយនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះសូមអរគុណនិងសូមជម្រាបលា